និងស្វាគមន៍មកកាន់ព្រឹត្តិការណ៍ថ្មីរបស់ PNN ចាប់ប្រិមត្តទស្សនិកជនចាប់អារម្មណ៍ព័ត៌មានជាដំបូងគឺ8ខែនៃដើមឆ្នាំ2021នេះការនាំចេញកសិផលក្រៅតែពីអង្គរនោះគឺមានការកើនឡើងចំណែកឯការនាំចេញអង្គរទៅក្រៅប្រទេសនោះគឺមានការធ្លាក់ចុះទៅវិញនេះបើយោងតាមឯកសារផ្លូវការរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាដាមវៃសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានសរសេរនៅក្នុងបណ្ដាញសង្គម Facebook ផ្លូវការនៅថ្ងៃនេះដោយពន្យល់ថាមូលហេតុដែលកម្ពុជានាំអង្គរមានការធ្លាក់ចុះនោះដោយសារតែកង្វះទូកុងតឺន័រសម្រាប់ផ្ទុកនិងដំឡៃដឹកជញ្ជូនកើនឡើងយោងតាមលទ្ធផលនៃការនាំចេញកសិផលក្នុងរយៈពេល8ខែឆ្នាំ2021បង្ហាញថាដោយផ្អែកលើប្រព័ន្ធទិន្នន័យគ្រឹះភូតគមអនាម័យជាតិរបស់អគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹងថាកម្ពុជានាំចេញកសិផលទៅក្រៅប្រទេសមានប្រមាណសរុបជាង 5.5 លានតោនទៅកាន់ទិសដៅចំនួន61ប្រទេសគឺមានការកើនឡើងចំនួនជាង 2.6 លានតោនឬស្មើនឹង 89.68% បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2020ដែលទទួលបានត្រឹមតែ 7.3 លានតោនកសិផលសំខាន់ដែលបាននាំចេញរួមមាននាំចេញអង្ករបាន 343,447 តោនមានការថយចុះចំនួន 14,756 តោនបើធៀបទៅនឹងបរិមាណនាំចេញរយៈពេល8ខែឆ្នាំ2020នាំចេញស្រូវចំនួន 2,383,150 តោនទៅកាន់ប្រទេសវៀតណាមក្នុងរយៈពេល8ខែឆ្នាំ2021ការនាំចេញកសិផលក្រៅពីស្រូវអង្ករមានចំនួនជាង 3,600,000 តោនកើនឡើងជាង 1,100,000 តោនស្មើនឹង 46.92% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020ដែលមានចំនួនជាង 2,400,000 តោនចាប់ប្រិមត្តទស្សនិកជនយើងតែបន្តចាប់អារម្មណ៍ជាមួយនឹងបច្ចុប្បន្នភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាគឺចំនួនអ្នកស្លាប់និងអ្នកឆ្លងថ្មីនៅថ្ងៃម្សិលមិញផ្ទាល់តែម្ដងនៅថ្ងៃម្សិលមិញនេះអ្នកស្លាប់ដែលបាត់បង់ជីវិតដោយសារតែ COVID-19 មានចំនួន13អ្នកបន្ថែមទៀតហើយខណៈដែលចំនួនអ្នកឆ្លងថ្មីនោះគឺមានចំនួន455អ្នកក្រសួងសុខាភិបាលបានប្រកាសនៅថ្ងៃនេះថាមានមនុស្សចំនួន13នាក់ទៀតស្លាប់ដោយសារតែជំងឺ COVID-19 ខណៈអ្នកឆ្លងថ្មីនោះគឺមានចំនួន455នាក់បន្ថែមទៀតក្រសួងក៏បានបញ្ជាក់ផងដែរថាក្នុងចំណោមអ្នកឆ្លងកាលពីម្សិលមិញទាំង455នាក់នោះក៏មានករណីនាំចូលពីក្រៅប្រទេសចំនួន80នាក់ផងដែរដែលឡែកក្រសួងក៏បានប្រកាសការព្យាបាលជាសះស្បើយបន្ថែមទៀតនោះគឺ328នាក់កត្រាម៉ោង7ព្រឹកថ្ងៃទី1កញ្ញាឆ្នាំ2021នេះនៅកម្ពុជាមានករណីជំងឺ COVID-19 សរុបចំនួន 93,510 នាក់ករណីជាសះស្បើយមានចំនួន 89,114 នាក់និងករណីស្លាប់សរុបមានចំនួន 1,916 នាក់ចាត់ដライអ្នកល្មើសនឹងវិធានការសុខាភិបាលនិងវិធានការរដ្ឋបាលដើម្បីទប់ស្កាត់នៅ COVID-19 នៅក្នុងប្រទេសកម្ពុជាចំនួន252អ្នកត្រូវបានឃាត់ខ្លួនអប់រំនិងពិន័យជាប្រាក់ក្នុងរបាយការណ៍ប្រចាំថ្ងៃរបស់គណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺ COVID-19 សម្រាប់ថ្ងៃទី31សីហាពាក់ព័ន្ធករណីល្មើសវិធានការរដ្ឋបាលនិងវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 បង្ហាញថាលទ្ធផលអនុវត្តវិធានការច្បាប់ចំពោះបុគ្គលដែលល្មើសនឹងវិធានការសុខាភិបាលនិងវិធានការរដ្ឋបាលអនុវត្តបានចំនួន146ករណីក្នុងនោះឃាត់មនុស្សមួយចំនួនយកទៅអប់រំនិងពិន័យចំនួន252នាក់សមត្ថកិច្ចបានឃាត់យានយន្តរថយន្ត57នាក់និងម៉ូតូ64គ្រឿងពិន័យជាប្រាក់ចំនួន3លានរៀល